ពេលដើរប្រៃម្ដងគេថាទៀកច្រើនមែនតើបងប្អូនអើយហើយដើរឆ្លោះត្រីពេលយប់ក៏ជួបពោះខ្លងហាយខ្ញុំធ្លាប់តែឃើញពោះខ្លងហាយពណ៌លឿងភាសានេះគឺពណ៌សហើយយើងដើរឆ្លោះត្រីមួយម៉ោងពីយប់ទៅហើយក៏យកត្រីហ្នឹងមកអាំងហូបជុំគ្នាជាមួយមិត្តភ័ក្តិដែលយើងទៅគ្នា3នាក់ហ្នឹងក៏ហូបជួបជុំគ្នា3នាក់ហ្នឹងឈៀលអូនិយាយថាបរិយាកាសពេលនេះគឺអែមតែណានេះគឺត្រីដែលយើងដាក់មកពីព្រឹកគេថាបានរួចមកពេលរួចមកស្លដែរបាទហើយខែនេះនិយាយថាខែផ្សាយភ្លៀងរាល់ថ្ងៃបាទមួយរយៈគេថាភ្លៀងទឹកឡើងខ្លាំងមែនតែនបាទអត់ទេទឹកឡើងគាត់តែបបអត់ស៊ីអញ្ចឹងកុំភ្លេចតាមដានទស្សនាវីដេអូខ្ញុំពេញទាំងអស់គ្នាមុននឹងយើងចេញធ្វើដំណើរទៅគេថារៀងរុករ៉ាក់បានហើយគឺម៉ូតូខូចបាទហើយម៉ូតូខ្ញុំវិញអត់ខូចទេតែមើលទៅដូចជាទ្រន់ទ្រាខ្លាំងមែនតែម៉ូតូខ្ញុំចាប់ផ្ដើមវាចង់ខ្សែខុនបាទហើយគឺជាទេសភាពតាមផ្លូវដែលយើងធ្វើដំណើរទៅកន្លែងដែលយើងដាក់បងផកត្រីណាបាទគឺលក្ខណៈថាភ្លៀងខ្លាំងមែនតែហូរច្រោះដីតាមដានម៉ូតូតាមដានប្លោះកង់ឡានវាភ្លៀងខ្លាំងចឹងហូរច្រោះដីឡើងជំរៅណានៃដល់យើងជិះម៉ូតូទៅបើយើងជិះលើទួលទៅជិះក៏តែល្អិលបានតែជិះតាមប្លោះដានឡានតាមដែលដីវាច្រោះទៅហើយកន្លែងណាក៏ស្រួលឡើងណាក៏បាក់ដែរផ្លូវនេះបាទហើយផ្លូវនេះគឺខ្ញុំទៅរៀងច្រើនដងហើយម្ដងឡើងនេះយើងអត់ទុកម៉ូតូនេះទេយើងយកម៉ូតូឡើងទៅលើទៀតបាទដោយសារតែយើងមានគ្នានេះរុញទៅហ្នឹងណារុញម៉ូតូឡើងទៅលើទៀតហើយឃើញម៉ូតូអាសង់បាទមិត្តភក្តិខ្ញុំដែលយកទៅនោះកាឡាលៀតអត់ដាក់កាឡាកាប់រុញគ្នាពីរនាក់ឡើងអត់ចង់រួចទេណាអញ្ចឹងបានរុញអាតកុងហ្នឹងរុញម្នាក់ទៀតបានឡើងទៅរួចដោយសារតែល្អិលហើយយើងមកដល់លេងនេះយើងទុកម៉ូតូនៅនេះហើយកន្លែងនេះគេហៅថាកន្លែងក្បាលឆែស្ទឹងដាច់បាទយើងទុកម៉ូតូនៅហ្នឹងនេះទុកលាក់ក្នុងព្រៃហ្នឹងបាទហើយម៉ូតូពីរុករ៉ាត់ក៏យើងធ្វើដំណើរដើរកន្លែងនេះដីជិតរលុះហើយសល់តែមកប្លោះដើរបាទហើយបាយអាកាសធាតុអាកាសព្រៃឈើខែនេះគេថាពណ៌បៃតងស្អាតណាស់ពុកម៉ែបងប្អូនហើយវាថាមានភ្លៀងធ្លាក់បានចូលមួយខែនេះជួបគ្នាភ្លៀងដល់ហើយយើងទឹកឡើងខ្ញុំថាទឹកឡើងអញ្ចឹងអបក់ត្រីស៊ីហើយបាទតែចេះដល់នេះអបក់ដល់នឹងហើមកលៀនមកចម្រៀងអបក់ត្រីស៊ីទៀតដឹងមិនវិញហើយយើងធ្វើដំណើរទៅមុខហ្នឹងគឺដើរឆ្លងស្ទឹងដាច់ម្ដងហើយកាលមុនកន្លែងនេះអត់មានទឹកទេណាដល់ពេលឥឡូវទឹកហូរឡើងពេញថ្មនៅកន្លែងនោះទឹកត្រឹមឆ្កេះទាំងទីតាហើយឡើងថ្មនោះល្អិលទៀតបាទហើយអាឡើងផ្លូវដែលយើងដើរសិតតែថ្លេបងប្អូនហើយញើតែដួលហ្មងបាទថ្លេហ្នឹងថាល្អិលខ្ញុំដើរទៅដួលរហូតដើរនិយាយថាមួយថ្ងៃដើររំដល់កន្លែងទីតាំងដែលយើងបោះតង់ដេកណាដួល6 7ដងដួលចុងក្រិចឆ្កេះហើយហ្នឹងអាឡែងដីនេះពណ៌ក្រហមយកមកបងប្អូនឆ្ងល់ក្រហមអាឡែងដីគ្រោះផ្លូវម៉ាឡេគាត់កាយចាស់គាត់ចំនួនដឹកហ្នឹងហើយនេះផ្លែតំណាប់អេនេះផ្លែតំណាប់អេកាលនេះហូបឆ្ងាញ់ណាស់បងប្អូនហើយអ្នកអត់ស្គាល់អីបើថាឃើញនេះស្លឹកវាប្រភេទនេះនេះជាតិមកគ្រាប់ឆ្ងាញ់ណាស់ច្រកអានេះបើសិនមានគេទិញអីអាចបេះលក់បានអានេះ1 គីឡូត្រឹម 4-5 ពាន់10000នេះអាចបេះលក់បានឆ្ងាញ់ណាស់នេះយីមែនបងប្អូនអាផ្លែតំណាប់ជើងអេហ្នឹងគឺថារសជាតិវាសាបឆ្ងាញ់មកបងប្អូនប៉ុន្តែលើសារតែគ្រាប់វាធំបន្តិចសាច់វាស្ដើងហើយយើងមកដល់នេះដល់ឡើងស្ទឹងនេះគេថាអូទៀកហ្វាកុំដូចទៀកអូសតទៀកបងប្អូនអើយទៀកច្រើនណាស់3 4 10 20 30 ទៀកតាមដៃតាមជើងហើយយើងដល់ឡើងថ្មនេះគឺឡើងថ្មនេះគេហៅថ្មតាពជាហ្នឹងគឺថាមកមើលឃើញទេសភាពជុំវិញទៅហើយបាទគេថាជុំវិញយើងអាចមើលទៅជុំវិញបានគឺទេសភាពកន្លែងនោះខ្ពស់ហើយយើងដើរមកទៅមកដល់កន្លែងតំណាក់ខ្ញុំចាស់ដែលខ្ញុំមកបោះតង់ដាក់មកហ្នឹងកន្លែងនេះគឺដល់គេថាទឹកលងហូរមកម៉ែបងប្អូនកាលមុនឡើងនេះទឹករិចឥឡូវទឹកលងហូរឆ្លងចង់រួចផងហើយមកដល់កន្លែងខាងលើនេះឃើញថាមិត្តភក្តិយើងដែលទៅមួយគ្នាហ្នឹងបាទគឺរៀបចំបោះតង់ដេកប្រកាត់ភ្លើងដេកនៅហ្នឹងហើយបើយើងអត់ដើរទៅលើទេព្រៃគួរដល់យើងមកដាក់មងនៅកន្លែងហ្នឹងហ្មងដោយសារតែកន្លែងហ្នឹងយើងធ្លាប់ដាក់បានត្រីយើងធ្លាប់បបកបានត្រីប៉ុន្តែដោយសារនេះគឺអំបិលបាទហើយនេះបាយហូបយើងវិចមកផ្ទះបាទគឺមានបាយហើយអគីបុកនឹងត្រពាំង
dương thằng ngô tập bẹ xí ngô làm thằng ngô chụp beng chụp mũi kỹ nữa người ta ngày nào mày bọn ơi dương sọc sài sọc bày ngô chụp beng thom chiết mong bà hay phượng dương có cắt che bà được chom đâm tực rồi mìนี่คลาหอบมีนี่คลาหอบใบแต่นะไม่แจกันเนี่ยหอบเนี่ยติดเลยใบใบหมดแต่ติดเลยแบบให้มีปีชอบอย่าถ้าปีชอบใบเนี่ยแต่ให้ยมหอบมีหอบใบให้ก็เจนดำเนินเตอบ่ไตรแบบแต่บ่ไตรบลองจ้ะแบบที่ถ้าดังสกุลดังเตียนดังได้ตึกเราเนี่ยเราเมนแนบไม่พอเนยกบไตรกบยี่กบตั้งไปมงปีกบดาวมงปรามกบเดินกบไปอย่างนั้นกบมันสียิ่งชอบหรอให้กับมุนหลังนี่ไตรยตึกเลิงเป็นกบสีบันไดโคตึกเลิงแต่บ้งหรือก็มวยมันอยู่บัดดังเลยบันไดดังท่าแรงนักมีนไตรมันกบสีบาจังได้ไปกบมาตัวเลี้ยงสีมงปรามก็สมัยจัดดะมองให้ดะมองดะบานที่ไปท่าตึกเวลาไปโหไปดาวโหถ้าจึงมองไปสระแล้วเอาเบียดล้อมถ้าอดบานไตรไปเลยบาไทยจึงก็ตลบมอตนะก็เลยจึงบ่ต้องนึงบ่ดำใบสโลมรอหรือก็ปวดมองอยู่อะไรติดตัวยังดังใบยังนึกโยมอใบเฟิร์มโฮบางแจกที่นี่ในคลาปวดมองในคลาเขามุดตักแต่ให้ย้อมมุดตักไปเฮยvàมุดตักให้ดำใบแต่โฮไว้เนี่ยเด็ดทุบปวดมองได้ปีนี้เก็บปวดมองทั้งปีนี้ให้ย้อมเราแต่นะเราอะไรบ่ต้องเด็กทั้งคือเรียบจอมดำใบแต่เฟิร์มโฮดำตักไอ้โฮกาแฟโฮไอ้ยังเต่าหรือถ้าจึงแจกการยี่จึงเฟื่อเรียงคล้วนประกัดเพลิมประกัดไอ้ยังเต่าโอ้ยถ้ากลายได้ไปจากการคิดที่เจี๊ยสู้ลาประมาณปูน้อยเจี๊ยใส่มองเลยถ้าเลี้ยเพลียงมาเจี๊ยเลี้ยเพลียงคลังพ้องให้เทียดการที่คือที่เจี๊ยมองบ้านให้ยังก็ยังประกัดเพลิงให้ได้ใช้ให้ปวดมองมองบานไตรมองมักพลูได้อย่าไตรมองกี่มองโอ้ยถ้าอังหรือสโลว์ใช้งานไปปูน้อยยังก็เรียบจอมดำใบไปปูน้อยให้ดำใบนะเบียดอันเตียดยังดังสลับไปไหมพวกยังกัดเพลิงหรือทมอนั่งวิบตู้ทมอนั่งยังทำอาชีพนั้นมีน่ะใช้ได้ให้ก็เถื่อมหบตัวไอ้หบจุงนี่ตัวนี่ก็หลังยังเด็กหรือทมอไปrồiเจอตัวเด็กnàyใช่ไหมเด็กหรือทมอเลยอ่างยังจองรังเด็กสันให้ก็จอมđã đâm slow hay slow nó slow tại vì tôi như ăn cho vậy sao để ăn tại vì sao đấyไปตุยตู้อยู่อาสมินใส่ใจประเดี๋ยวช่างประเดี๋ยวไปใส่ปีช่างอันยูชิช่างอันให้ไตรยังด่าต้องออฟเลยด่าจะให้หมกลอยนี่คืออัดดังทารุลอยเกด่าคือด่าแต่ต้มสกอร์ใบเจงจะบรรจุกรอยหลักกรอยซ้ายด่าเต้าช่างอันได้ไหมพวกนั้นคือยังแช่แต่ชนะอีแช่เฟื่อนะเบอร์ยังตบไรเบอร์ยังอัดแช่ชนะอีแช่เฟื่อหอบเต้ดังชาวบ้านเบอร์ปีม้วนยมจูจัดอังนะเราไปmình bây nè chứ cứ slo mình bờ mình ăn nhưng đừng ăn lên ta phải đôi bị ăn những cream đâu thì ăn bị ruồi và thấy chừng có bài hay có sầm rạ mà tu có chừng có quay như ta quay prop cái này sập đần trai lên sập chấm riêng lên thế này và quay prop cái này mà tu hay có nghiệp chom trên tới 10 môn bị dục hay 10 môn bị dục nhưng muốn mưa dục bànแต่แล้ว10 bàn hay đờ nó mày bố đấy đờ mà tôi nó và lạnh luôn đấy biết ngay ở pu bây giờ một bài pu luôn so pu một tật ngọt đằng mạch về hay cái mưa mới nhom đờ mới bả nó pu này pu long hai đấy nhom thọp để khơi pu long hai khmau so khmau so nhom thọp khơi pu long hai khmau lương mà té mới chua pu long hai đấy khmau so hayเอกลักษณ์เขาปูหอยกี่สกอลเลยปัตตาขึ้นกี่หอบขึ้นปัตตาอยู่ปัตตาอยู่ที่นั่นเลยปัตตาสกอลได้หอบไปยังไงได้ฮันนี่ตรีได้ยังตับมองบานใครจะดึงใส่คำอ้อมกระดาษไปเลยคำอ้อมกระดาษต้องแซ่บปูมันคำให้ยมอ่างโอ้ยถ้าอ่างหนึ่งครีมมีจีดน้ำไม่พอเลยยี่มือจับมือหมดอยู่ไม่ได้ยี่ลงตรีนี่ยังหอบต้องสบายมั้งให้ใจดอนได้อาตักตรียังเธอตรูหมดเตี้ยชิงันอยู่ยังบูนั่นแหละดึงสุยสรุปมองดูเยอะเบียร์แต่ละหมดสุยสรุปมองบุบานเจ๊ตั้งเอ็มrồiจังก็หอบใจเลยก็เด็กยังไงนี่ปีปรึกเมื่อนับเนี่ยตอนเกนะเกตัวซามองอะไรอยู่เนี่ยมั้งเกตัวซามองลิงให้ใจได้นี่จังบ้านรู้มาสโลตัวให้ยมก็จะจอมดำตะกุกเฟยหกเฟยให้นางยมยังหกเฟยให้ก็ซ้อมเครื่องสโลไปอัดไอ้เด็กดังพิสโลที่ได้ให้นี่เคยไปเจอเคยcái trình bày nước em chơi chứ
đừng quê cái chừng có em biết có thêm mà tức tay đó mọi người vô tay tao sao đi tay vô tay hộp đồng tray mà chừng có sầm lôi chừng tức bùa cái chừng đạn tray chỉ là ban train đai tiếp sao đi ban đang train đai trick sao chỉ là em làm em vô đây hay anh chu croi bao dương để croi nhé cứ croi đâm luôn này nhé dù chúng ta tập tròn cho vậy tập ở đây croi để dương tình san để tập rich rich và để croi để dương chụp theo máu đâm croi theo luôn này cứ tập luôn stroke nào hay bay nè nó bài mà cầm lắm bi mà cầm cái bịch mà cầm lấy cái điện buồn nè hôm cho o và đặc biệt bạn một scan trứng hộp bài mà cầm là hộp bi gì đó gì triệt rồi mẹ vô đây hay vậy ta bây giờ camper ai những trai cái này đang si vinh chẳng video nhóm miền là bắt đăng bóng phôn gặp lại chui follow page nhóm miền mới vắng là mới tam đàn video thay mấy cuốn trơn cũng mày vô nữa cái gì